អូខេសួស្តីអ្នកទាំងអស់គ្នាវិលត្រឡប់ជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹងខ្ញុំបាទ MengHean Technical បាទថ្ងៃនេះផងដែរខ្ញុំមានចំណេះដឹងមួយដែលពាក់ព័ន្ធជាមួយនឹង Adobe Photoshop ហើយថ្ងៃនេះខ្ញុំនឹងចង់លើកយកវិធានបទមួយដែលពាក់ព័ន្ធជាមួយនឹង basic មូលដ្ឋានគ្រឹះនៃ Photoshop ដែលយើងទៅប្រើដំបូងណាអ្នកដែលប្រើដំបូងអ្នកធ្លាប់ប្រើហើយខ្ញុំអត់និយាយទេព្រោះវីដេអូនេះគឺជាវីដេអូដែលនិយាយសំដៅទៅលើអ្នកដែលប្រើ Adobe Photoshop ដំបូងហ្នឹងគឺយើងត្រូវយល់ដឹងពីអីខ្លះមុននឹងយើងចូលទៅប្រើប្រាស់នៅកម្មវិធី Adobe Photoshop ហ្នឹងបាទហើយថ្ងៃនេះខ្ញុំលើកយកចំណុច2មកនិយាយគឺទី1មូលដ្ឋានគ្រឹះនៃ Adobe Photoshop ន័យថាលក្ខណៈនៃការប្រើដំបូងគឺយើងត្រូវប្រើរបៀបម៉េចហើយមួយទៀតគឺខ្ញុំលើកយកនេះនៅ tool មួយដែលមានឈ្មោះថា Move tool ដែល shortcut របស់វាគឺអក្សរ V បាទអញ្ចឹងដើម្បីកុំឲ្យខាត់ពេលវេលាយូរខ្ញុំចូលទៅប្រើតែម្ដងមុនដំបូងនៅពេលដែលយើងបើកកម្មវិធី Adobe Photoshop មកគឺវានឹងចេញផ្ទាំងបែបនេះឲ្យយើងហើយផ្ទាំងនេះយើងអាចចូលទៅ change background របស់វាបានមានន័យថាយើងចង់ឲ្យវាដូរពណ៌ Adobe Photoshop របស់យើងចង់ដាក់ពណ៌ខ្មៅពណ៌ឲ្យស្រេចទៅចិត្តរបស់យើងយើងអាចចូលទៅដូរវាកន្លែងនេះខ្ញុំមិញហ្នឹងទី1យើងចង់ដូរវានេះយើងចង់ដូរទៅជាពណ៌ខ្មៅអញ្ចឹងក៏បានរផេះក៏បានឬក៏សអញ្ចឹងក៏បានដែរអូខេឥឡូវខ្ញុំយកពណ៌ខ្មៅនេះចុះអូខេដើម្បីចូលដូរវាយើងត្រូវចុចចូល edit ហើយយកពាក្យថា free frame នេះហើយយក interface ហើយវានឹងចេញផ្ទាំងបែបនេះឲ្យយើងរើសនេះគឺចេញ3ពណ៌នេះនៅពណ៌ខ្មៅពណ៌យ៉ាងប្រផេះនិងពណ៌យ៉ាងប្រផេះយ៉ាង palette និងពណ៌សយ៉ាងប្រផេះអាហ្នឹងពីរបៀបនៃការជ្រើសរើស background Adobe Photoshop របស់យើងអាចជ្រើសរើសយកតាមអ្វីដែលយើងចង់បានបាទមួយវិញទៀតមុននឹងយើងចាប់ផ្ដើមធ្វើការប្រើប្រាស់នៅកម្មវិធី Adobe Photoshop ជាដំបូងយើងត្រូវតែទៅបង្កើតផ្ទាំងគេហៅថាផ្ទាំងកិច្ចការរបស់យើងសិនអញ្ចឹងដើម្បីបង្កើតផ្ទាំងកិច្ចការរបស់យើងបានយើងចូលនេះចូលមក file យកពាក្យថា new ឬក៏ shortcut key របស់វាគឺ control អក្សរ N ហើយខ្ញុំចូលទៅ file ហើយខ្ញុំយកពាក្យ new មកវានឹងចេញផ្ទាំងបែបនេះឲ្យយើងកន្លែង name នេះយើងអាចដាក់ឈ្មោះឥឡូវឧទាហរណ៍ខ្ញុំដាក់ទៅអ្នកទាំងអស់គ្នាអាចដាក់ឈ្មោះអីក៏បានដែរគឺសម្រាប់ខ្ញុំចង់ដាក់ part 1អញ្ចឹងទៅអូខេហើយវាមានច្រើនទៀតដែលយើងត្រូវប្រើដែលយើងត្រូវជ្រើសរើសណាកន្លែង custom នេះមានន័យថា custom គឺយើងអាចកំណត់អ្វីដែលយើងចង់បានដែលខ្លួនឯងមានទំហំកិច្ចការរបស់យើងពាក់ព័ន្ធមួយ width នេះគឺបណ្ដោយពីជ្រុងខាងនេះមកខាងនេះអាហ្នឹងគេហៅថា width ហ្នឹងគឺប្រវែងរបស់វាគឺខ្ញុំដាក់គិតជា pixel ហើយ pixel គឺជាខ្នាតរបស់បរទេសទេ pixel ហ្នឹងខ្ញុំដាក់10x80 pixel ហើយកម្ពស់របស់វាមានន័យថាពីលើចុះក្រោមពីក្រោមឡើងលើហ្នឹងខ្ញុំដាក់720 pixel ហើយ resolution របស់វាគឺខ្ញុំដាក់យក100អាហ្នឹងបើកុំព្យូទ័ររបស់អ្នកទាំងអស់គ្នាខ្លាំងយើងអាចដាក់200ឬក៏150ឬក៏300តាមសមត្ថភាពរបស់កុំព្យូទ័ររបស់យើងកាលណាទំហំ resolution នេះកាន់តែខ្ពស់វាកាន់តែច្បាស់ល្អប៉ុន្តែវាធ្វើឲ្យម៉ាស៊ីនយើងរាងតឹងដែរតាក់ទងមួយនឹង color mode គឺខ្ញុំយក RGB color មានន័យថា RGB color ហ្នឹងគឺជាទូទៅគឺយើងប្រើទៅលើ color ហើយរាងគណៈធម្មជាតិបាទហើយមួយទៀតជាមួយនឹង bit គឺខ្ញុំយក8 bit ដែលធ្វើឲ្យកុំព្យូទ័ររបស់ខ្ញុំអាចដើរយ៉ាង smooth ចឹងណាបើសិនជាយកកាន់តែធំវាធ្វើឲ្យកុំព្យូទ័ររបស់ខ្ញុំរាងតឹងដែរបើអ្នកទាំងអស់គ្នាអាចយកធំចឹងហ្នឹងក៏បានដែរចំពោះ background contentនេះគឺខ្ញុំយក white មានន័យថាយក background ពណ៌ស background color នេះគឺយើងអាចយក background color តាមតែចិត្តយើងបានហើយមួយទៀត transparent នេះមានន័យថាគឺ background ទទេមានន័យថាយើងដាក់រូបដាក់អីទៅគឺវាអត់មានផ្ទាំង background នេះឲ្យយើងសម្រាប់ខ្ញុំយក white ហើយមួយទៀតតាក់ទងជាមួយនឹងកន្លែងនេះវិញកន្លែង pixel នេះវាមានទំហំឲ្យយើងរើសជាច្រើនវាមាន pixel វាមាន inch វាមាន centimeter វាមាន millimeter វាមាន point វាមាន pixel វាមាន column អីចឹងទៅខាងក្រោមហ្នឹងគឺដូចគ្នានេះដូចគ្នាប៉ុន្តែនៅកន្លែង resolution នេះយើងយក pixel and inch កុំយក pixel centimeter បើសិនជាយកអានេះគឺសម្រាប់គេ design ទៅលើផ្ទាំងអីប៉ាណូធំៗគេយកអាហ្នឹងឥឡូវកុំឲ្យខាត់ពេលវេលាយូរខ្ញុំចូលទៅប្រាប់អ្នកទាំងអស់គ្នាពីកន្លែងមួយទៀតនេះកន្លែង preset ហ្នឹងគឺយើងអាចជ្រើសរើសវាមានច្រើនមាន default Photoshop size US paper international paper photo web mobile and device firm video និង custom ឥឡូវខ្ញុំនឹងបញ្យល់អ្នកទាំងអស់គ្នាមួយ default Photoshop size មានន័យថា default Photoshop size ហ្នឹងនេះនៅពេលដែលយើងប្រើវាមកគឺវានឹងចេញទម្រង់បែបនេះយើងមានន័យថាទម្រង់ដែលមានស្រាប់ណាដែលយើងចង់បានអ្វីដែលមានស្រាប់គឺយើងយកប៉ុណ្ណឹងទៅហើយខ្នាតរបស់វាគឺវាគិតជាសង់ទីម៉ែត្រឲ្យយើងនេះសង់ទីម៉ែត្រហើយយើងយកទៅគឺឧទាហរណ៍យើងចង់បានប៉ុណ្ណឹងគឺវានឹងចេញជាលក្ខណៈដែលអ្វីដែលយើងចង់បានហ្នឹងហើយមួយទៀតខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាណាគឺ US paper กระดาษរបស់ប្រទេសអាមេរិកវាមានច្រើនវាមាន legal មាន tablet paper អញ្ចឹងវាមានទំហំរបស់វានេះវាមាន width 8.5 និង height 11 inch មានន័យថាអានេះវាគិតជា inch ណាតរបស់វាគឺវាគិតជា inch កន្លែង
lại nè hay mỗi tiết anh tầm rộng đại miền Nam để dân chọn pra với cái dân ai sẽ lại lên của bạn này mỗi tiết cứ international paper bên này tha cái đá bọc hết standard bỏ hòn trả chia đó nè bên này cái pra tra là nè bên miền nè tầm hôm A4 cứ vịt bỏ biết cứ pi rồi đáp nâng hai bỏ biết cứ pi rồi cài bờ biết cái chim là mày lại nè bây giờ này dân vô A4 nó vi trên chỉ cái đá đưa cái đá ram dân thòng đá chứ trong đấy tay bị chọn cái pra tập buồn này hè pra tập buồn năng thế chỉ tu tới cái nè bà còng tiếp nhau đại pra đại A4 nó cứ đá ram dân thòng đá hay lỡ nhung xong bây giờ pi A4 A5 A6 A3 chẳng nè nhưng bây giờ pi A4 mà một bà nó là bây giờ pi A3 cho tam lục năm lục đôi bên này tha A3 nó cứ cái đá A4P đã bị châu kia tới việc ban chỉ cái đá A3 mồi cái đá A4 cứ cái đá ram dương nó mà sờ lật nó cái đá A3 cái đá ram pi sờ lật đã bị châu kia tới cứ chiaประเภทcái đá A3 này hay A4 cứ cái đá ram dương mà sờ lật thò mà đá nó cứ cái nó chỉประเภท A4 còn tay A5 ประเภทcái đá A5 cứประเภทcái đá ram đại dương bọt chụp bíนะchỉประเภทcái đá A5 đại hàng tuổi là mồm anh nó chỉประเภท A5 tại bởi A6 vớiประเภทcái đá chỉ A6 cứ bên này thayประเภทcái đá A5 nó bọt chụp bí tiệt cứ bị tuổi mình tên đôi chỉ khát tập ban đại cáiจะนำแต่เธอขตบันตุยได้ใจตามสตอมตามไอ้นั่นคือจีเพจกระดาษ A6 ใหญ่บาอันนั้นเปียบอลจมูกหนึ่งกระดาษจมูกหนึ่งinternational paper มาให้มือเทียบจมูกหนึ่งโฟโต้วิมีนจราหน่อยเยอะวิมีนซองแต่แม่ดูเวียขนาดเวียกระจิอีกในขี้เนี่ยกลายนั่นยิ่งจ้องโดนได้จีพิกเซลกับบ้านไอ้กับบ้านในประเทศอะไรยังดังท่าตำหงในเอาไว้ได้ยังจ้องบ้านนั้นวิปปันนานะแล้วยมซอมอดประโยชน์เราค้างเขาในเต้ปวดในขนาดเกสลับมาจังยมซอมประโยชน์เรากลายทรายขังเลยในเต้แต่ต้องจมูกหนึ่ง preset โฟโต้นะจังวิมีน landscape วิมีน landscape ปีคนหนึ่งใบปีคนหนึ่งผมมวยบุญคนผมมวยพรามคนเปิ้ลใบคนหนึ่งดอกหนึ่ง portrait landscape นั่นคือกระดาษประเดี๋ยวนี่นะยังดับไปเลยยังปลาตัวเวียกการบอกยังวิเชียเรียงด้วยจีกระดาษประเดี๋ยวอะไร portrait นี่คือจีกระดาษได้ประชอเพียงการบอกยังได้ประชอหลายนั่งยังส่งประโยชน์ปนังบ่าอะไรเจ้าตัวจะหน่อยไม่ติดขโมยคานเปรย์เลี้ยยุคือแต่ต้องจมูกหนังแวบนี่คือวิมีนตำหงผมใบร้อยคนหนึ่งผมใบร้อยไม่ได้เท่าวิดบอกเวียคือผมใบร้อยบอกไว้บันดาลบอกเวียคือผมใบร้อยให้กำปูบอกเวียคือผมใบร้อยพิกเซลมันใต้วิมีนตำหงจราเตียนเอาอย่างเรื่องวิมีนดอกมาไปบุญคนหนึ่งผมใบร้อยหกสับผมใบวิมีนดอกมวย5 ปีคนหนึ่งผมใบร้อยหกบุญวิมีนจราเตียนวิมีนเมเดียมrectangle วิมีนrectangle 108คนหนึ่ง5 ซับวิมีน leaderboard วิมีนไอจราจังเตอกับสกายจังเตออันนั้นแต่จ้องจมูกเว็บยังจ้องดีไซน์เวียพอกขนม Facebook หรือก็ไอจังเตอกลายนั่งนะกลายเว็บนั่งมวยที่นึงจ้องตัวจะหน่อยมวยที่คือ mobile and device นี่ก็โดยเคลียร์สำหรับยังดีไซน์ดัดแต่ละรูปเพียบพอสมัยไอเกมเมอร์มาขนมตัวสับได้หรือก็ไอจังนะคือยังไอปลากลายนั่งบ้านนี่เป็นตำหงวิจารณ์เหมือนแต่ได้ยังไอดัดมวยหน้าตามได้ไปได้ยังจ้องบ้านนะตั้งอันนั้นคือเป็นตำหงวิจารณ์เหมือนแต่บ้านแล้วยังจ้องตัวบริษัทมวยเตียนมวยขาดไปเรื่อยๆยังจ้องตัวfirm and video คือขนาดบ่อเวียเนี่ยปุ่มไอ้บ่อเวียมีนะตึงบ่อเวียอุปดาวบ่อเวียคือผมเปิดรอยแบบเพย์ตึงบ่อเวียคือบูน8กดไม่ได้นะบูน108นั่นนะพิกเซลคือตำหงได้เมียนสลับเอาเยอะเลยไม่ได้นะไปยังจ้องบ้านตัวนั้นคือยังปลาตัวนั้นเยอะแต่มาดองแต่มีเมียนชราติดขนาดบ่อเวียคือเมียนชราเหมือนแต่เอาไว้ได้ยังจ้องปลาคือยังจ้องปลามวยหน้ากับบ้านเนี่ยสไลด์แต่จัดบ่อเยอะไงเป็นเมียนเนี่ยตำหงดอtừ HD HDV HDTV ปุ่มเปิดรอยแบบเพย์เป็นเมียนดอก8ซับเป็นเมียนคือชราดอก8เป็นเมียนเราตดอ 4K เนาะนั่งไปยังจ้องปลาเว้ยคือยังปลากระไรนั่งกระไรเฟิร์มกระไรเก็บการลองจีวิดีโอหรือก็จีสายเปรียบยนต์นี่คือปลากระไรนั่งเราไปดีไซน์ทั่วจีสามแนวหรือก็เองจังนะโอเคอันนั้นกระไรจะได้เฟิร์มแอนด์วิดีโอให้มือติดกระไรคัสตอมนี่ได้ยมบานปราบอย่างคัสตอมได้ยมบานทัวร์มุนตะบองจังอะไรยมคัสตอมยังไอกับน็อตเป็นหน้าต่างอ๋อนี่คือยังกับน็อตได้คล้วนไอยังจ้องด่าประมาณใจแต่เลือกคล้วนยังอันนั้นกระไรยังโจด่าคัสตอมไปยังจ้องบ้านสลับไอเด็กเกด่าเมาส์ก็บ้านได้หรือគ្នាទេ còn là bây giờ này dương cho ban tiền cả cả môi đại dương cầm nón đẹp luôn ấy cứ dương vô custom đằng ở đấy nhưng ủa thôi là những cầm nón vô đo bay đòi bỏ vía cứ 1080 pixel nó tự động bỏ vía nhầm vô một bờ rồi một phẩy resolution bỏ vía cứ nhầm vô mà rồi làm bay hỏi về cho bạn tính hay nâng vô mà rồi mà ta vô vía chỉ pixel nâng ý hay cả lỡ bỏ vía cứ nhầm vô RGB đó hay nâng 7 bit nhầm vô tầm 7 bit tiền giờ thông tê của computer bao nhóm vía về capacity về slow đấy hay cả lại nam nó nhầm đạp hạt one này chẳng từ ok video part 1 and ខ្ញុំដាក់មួយទៀតខ្ញុំដាក់ part 1 and move tool អីចឹងតែមានន័យថាខ្ញុំយកប្រធានបទ2ខ្ញុំមកនិយាយខ្ញុំដាក់ឥឡូវខ្ញុំដាក់ part 1 បានឥឡូវអូខេវាតែម្ដងអូខេនៅពេលដែលយើងអូខេទៅវាចេញផ្ទាំងកិច្ចការបែបនេះឲ្យយើងមួយមានន័យថាផ្ទាំងកិច្ចការដែលយើងកំណត់មិញណាឥឡូវខ្ញុំចូលទៅកំណត់សារថ្មីឲ្យមើលម្ដងទៀតមានន័យថានេះចូលទៅ file ហើយយកពាក្យ new ហើយវានឹងចេញផ្ទាំងបែបនេះឥឡូវខ្ញុំដាក់ part
1000 ហើយ custom យក 12.8 មានន័យថា 1200 គុណនឹង 720 ប្រវែងវាគឺ 1208 និងកម្ពស់របស់វាគឺ 220 ហើយអ្វីខ្ញុំយកកំណត់ដូចមិញដែរ resolution ខ្ញុំយក 100 color វា RGB និង 8 bit អូខេតើឥឡូវខ្ញុំអូខេវាតែម្ដងមានន័យថាពេលអូខេទៅគឺវានឹងចេញផ្ទាំងបែបនេះមួយឲ្យយើងបើសិនជាឥឡូវចូលដល់ផ្ទាំងបែបហ្នឹងហើយយើងអាចដូរពណ៌វាបានមានន័យថាយើងមើលកន្លែងនេះកន្លែង color ហ្នឹងមានន័យថាឥឡូវឧទាហរណ៍ឥឡូវខ្ញុំដូរអីខ្ញុំដាក់ធម្មតាអញ្ចឹងមានន័យថា color នេះវាមានខាងក្រោយពណ៌សនិងខាងមុខពណ៌ខ្មៅបើពេលដែលយើងចង់បដូរ background របស់យើងឧទាហរណ៍យើងចង់នេះវាមាន2 color នេះវាមានច្រើនទៀតសម្រាប់ដែលយើងចង់កំណត់វាណាបើសិនជាយើងចង់ដាក់វាមកជាពណ៌សមានន័យថាផ្ទាំងខាងក្រោយនេះយើងចុច alt back អូខេហើយបើយើងចង់ឲ្យវាទៅជាពណ៌ខ្មៅវិញយើងចុច alt backspace ដូចគ្នាចង់ឲ្យមកសវិញចុច control backspace មកគឺវានឹងចេញពណ៌សអូខេឥឡូវដើម្បីយើងយករូបភាពយកមកដាក់នៅក្នុង Photoshop របស់យើងទីសាស្ត្រនៃការទៅយកគឺទី1យើងអាចចូលមក file ហើយយកពាក្យថា open ឬក៏ control អក្សរ O អក្សរ cut key របស់វាណាដើម្បីយើងងាយស្រួលអូខេដល់ពេលខ្ញុំចូលបែបហ្នឹងឥឡូវយើង browse ទៅទីតាំងដែលយើងចង់បានឥឡូវថតនឹងយករូប3នេះហើយខ្ញុំចុចពាក្យថា open នៅខាងក្រោមនេះបាទពេលដែលខ្ញុំ open ទៅគឺវានឹងចេញមកបែបនេះមានន័យថារូបដែលខ្ញុំបានទាញមកគឺវានឹងមកបែបហ្នឹងឲ្យយើងប៉ុន្តែយើងអាចមានវិធីសាស្ត្រមួយទៀតឥឡូវខ្ញុំអត់ចង់បានតាមហ្នឹងឯងខ្ញុំចូលទៅនេះហើយខ្ញុំចាប់ទាញវាចូលយើងអាចធ្វើអញ្ចឹងក៏បានដែរចាប់ទាញវាមកហើយកុំអាបលែងគឺយើងមកដល់ទីតាំងនេះចាំយើងបលែងមកមានន័យថាយើងចុចមកឆ្វេងបើយើងចាប់ទាញរូបយើងដែលយើង select មិញហ្នឹងចូលក្នុងកម្មវិធី Adobe Photoshop របស់យើងហើយយើងបលែងកាលណាបលែងទៅវានឹងចេញបែបនេះឲ្យយើងហើយឥឡូវខ្ញុំចូលទៅតាមធម្មតាវិធីសាស្ត្រមួយទៀតគឺ file ហើយ open តោះមកទៀតយើង select រូបដែលយើងចង់បានមកយើងចុចកន្លែង open វានេះមកវានឹងចេញបែបហ្នឹងហើយយើងចុចទៅលើ move tool នេះ shortcut move tool ចុច show វានឹងរត់ចូលកន្លែងហ្នឹង auto ហើយយើងនឹងចាប់ទាញរូបនឹងទម្លាក់ចុះក្រោមដើម្បីងាយស្រួលយើងធ្វើការ move វាអញ្ចឹងណាអូខេឥឡូវខ្ញុំទាញដាក់មកខាងក្រោមមកខាងនេះខ្ញុំប្រើ move tool ខ្ញុំចង់ move វាមកចូលអា background ដែលយើងបង្កើតបាញ់មិញឥឡូវខ្ញុំធ្វើការចាប់រូបភាពហ្មងខ្ញុំទាញវាចូលណាឃើញវាចូលហើយខ្ញុំចាប់អារូបនេះមួយទៀតខ្ញុំទាញវាទៀតឥឡូវយើងទៅមើល layer របស់យើងសិនវាមានបន្ទាប់ layer របស់វាបាទអញ្ចឹងដើម្បីបរិចប្រូមវាបានគឺយើងអាចបរិចបានតាមចិត្តយើងមើល layer របស់យើងមាន layer ទី1នេះ layer របស់យើង layer ទី1ទី2និងទី3កាលណាយើងទាញវាចូលអញ្ចឹងទៅគឺវានឹងចាប់ layer ឲ្យយើងមានន័យថាវានឹងបង្កើត layer ឲ្យយើងអញ្ចឹងណាអូខេឥឡូវខ្ញុំឈរនៅលើ layer មួយនេះហើយខ្ញុំធ្វើការចាប់វាបរិចប្រូមឬក៏ខ្ញុំធ្វើការមានន័យថាខ្ញុំឈរលើ layer ទី2ហើយខ្ញុំចាប់អារូបភាពទី2មានន័យថាអារូបភាពនេះវានៅក្រោមរូបភាពនេះអារូបភាពនេះវានៅពីលើឥឡូវខ្ញុំចង់ឲ្យវានៅពីក្រោមទាំងអស់ចាប់ទាញ layer ទី2ចូលមកខាងក្រោមមានន័យថាវានៅខាងក្រោមទាំងអស់អញ្ចឹងណាអូខេអត់អីទេមានតែប៉ុណ្្នឹងទេព្រោះហើយមួយទៀតតកតងជាមួយនឹងការ select រូបភាពនោះគឺយើងអាច select បានដូចគ្នាមានន័យថាឥឡូវខ្ញុំលុបរូបភាពនេះមួយចោលលុប layer នេះមួយចោលហើយខ្ញុំលុបអានេះមួយទៀតទុកតែនេះឯងអញ្ចឹងយើងអាច select បានតែគ្រាន់តែយើងចុច control អក្សរ T មានន័យ control អក្សរ T គឺយើងនឹង select រូបភាពរបស់យើងហើយវាចេញបន្ត select បែបនេះហើយយើងអាចចុច shift ឲ្យជាប់ហើយយើងចុចទាញវាយើងអាចបរិចវាចុច shift បើយើងអត់ចុច shift ទេវានឹងខូចទ្រង់ទ្រាយរូបរបស់យើងហើយយើង enter ឬក៏ចុច control អក្សរ D ដើម្បីដោះ select អូខេវីដេអូទី1របស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេអត់មានអីច្រើនទេហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងបានយល់ហើយចាំមើលវីដេអូបន្ទាប់ទៀតខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នាពីរបៀបប្រើ tool មួយចំនួនផ្សេងៗទៀតហើយថ្ងៃនេះខ្ញុំសូមលើកយកតែចំណុចចាប់ផ្ដើមនៃការរៀន Photoshop ចង់សម្ដៅទៅលើអ្នកដែលអត់ដែរប្រើ Photoshop សោះតែម្ដងលើកពីចំណុច tool មួយដែលមានឈ្មោះថា Move Tool យកមកបង្ហាញដល់អ្នកទាំងអស់គ្នាអូខេអរគុណច្រើនសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំហើយសង្ឃឹមថាអ្នកដែលមានចម្ងល់អីនឹងអាច comment នៅខាងក្រោមវីដេអូឬក៏ចង់សំណូមពរខ្ញុំធ្វើអីផ្សេងទាក់ទងជាមួយកុំព្យូទ័រអាច comment នៅខាងក្រោមវីដេអូបានខ្ញុំនឹងព្យាយាមស្វែងរកនិងធ្វើវីដេអូបង្ហាញជូនហើយបើសិនជាមានកន្លែងណាខុសឆ្គងឬក៏អចេតនាអីសូមកាន់តែអភ័យទោសផងដែរសម្រាប់វីដេអូនេះខ្ញុំសូមបញ្ចប់ដល់ប៉ុណ្ណេះសិនសូមកុំភ្លេចជួបគ្នានៅវីដេអូក្រោយៗទៀតដែលពាក់ព័ន្ធជាមួយនឹងការបង្រៀន Photoshop និងមេរៀនផ្សេងៗទៀតហើយនេះជាមេរៀនដំបូងហើយតាក់ទងជាមួយនឹងមេរៀនកាត់រូបភាពឬក៏អីផ្សេងៗទៀតខ្ញុំនឹងធ្វើនៅវីដេអូក្រោយបាទអរគុណច្រើនកុំភ្លេចជួយ Subscribe និង Like វីដេអូរបស់ខ្ញុំម្នាក់មួយផងហើយជួយ comment ផងបាទបើមានកន្លែងណាខុសឆ្គងអីសូមជួយ comment រិះគន់ក្នុងន័យស្ថាបនាទាំងអស់គ្នាបាទសូមអរគុណសូមគោរពលា